ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចក្ខុណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាសដែលមានចំណងជើងថាមកកែកមែនតែបដិងពីជីវិតពិតគ្រប់គ្នានឹងភ្ញាក់ធ្លាប់ធ្វើជាសន្តិសុខសំណងរោងចក្រប៉ះកង់រត់កង់3 ពីរោះណាស់ជាលទ្ធផលគឺចាសសូមបញ្ជាក់ឡើងវិញបន្តិចផងដែរថាកាលពីថ្ងៃទី5ខែមិថុនាឆ្នាំ2022ទើបកន្លងផុតទៅប្រហែលថ្ងៃនេះកម្មវិធីប្រឡងចម្រៀងលំដាប់ថ្នាក់ពិភពលោក Cambodian Idol រដូវកាលទី4បានឈានដល់សប្តាហ៍ទី5ហើយមានបេក្ខជនមិនតិចអ្នកទេ បានចូលមកប្រកួតដោយបញ្ចេញសមត្ថភាពអស់ចាស់និងផ្លែកផ្លែកច្រៀងរៀងខ្លួនជាមួយទឹកដមសំនៀងពីរោះរណ្ដំជាប់ចិត្តមួយបែបថ្មីទៀតអមជាមួយការតុបតែងខ្លួនស្អាតស្អាតតេកភ្នែកខ្លាំងណាស់ក្នុងនោះគេសម្លឹងឃើញបេក្ខជនម្នាក់ឈ្មោះវីឆាយ៉ាបានលើកយកចម្រៀងមួយបទក្រុមចំណងជើងថា ស្រឡាញ់គ្នារហូតខ្លាយជាយាយតាមកធ្វើការប្រកួតបទនេះដែរជាសំនៀងដើមរបស់លោកឆៃវិរៈយុទ្ធមុនច្រៀងឆៃយ៉ាបានទំលាយប្រវត្តិតស៊ូរបស់ខ្លួនប្រាំគណៈកម្មការទាំង4ថាធ្លាប់ធ្វើការងារច្រើនបងមានដូចជាសន្តិសុខសំណងរោងចក្រ ប៉ះកង់រត់កង់3ដឹកជញ្ជូនឌីលីវរីជាងកាត់សក់អ្នកលេងភ្លេងរៀងហត់បងតម្រន់ក្រោយមករៀងធូរតិចកាត់សក់ហើយនឹងលេងភ្លេងពេលខ្លះយើងអត់អាចមើលឃើញសម្បកក្រៅបានបងជួនកាលគេថាខ្ញុំកាច់ដល់ពេលស្គាល់អ៊ុយស្លូតវិញ ឆ្លៀតក្នុងឱកាសនោះលោកបានប្រាប់រឿងមួយទៀតថាពេលមុនមកនឹងវងវែងនៅក្នុងបន្ទប់ទឹកខ្ញុំភ័យរកផ្លូវចេញអត់ឃើញចូលទៅវងវែងបងឯងមើលរកកន្លែងបើកទ្វារអត់ចេញទ្វារច្រើនពេកពេលច្រៀងចប់ធ្វើឲ្យគណៈកម្មការទាំង4សរសើរពេញមាត់ ពីការបកស្រាយរបស់ឆាយ៉ាក្នុងចម្រៀងមួយបទនេះថាការប្រើប្រាស់ដង្ហើមបានល្អសំឡេងមានទឹកដមហើយសំឡេងងំនិងធ្ងន់ល្អទៀតចេះថ្នមបានល្អគ្រាន់តែស្ទើរអារម្មណ៍មនោសញ្ចេតនាបន្តិចជាលទ្ធផលបេក្ខជនរូបនេះទទួលបានយេសដល់ទៅ4ឯណោះពីគណៈកម្មការ នឹងអាចបន្តទៅវគ្គបន្ទាប់ចាសហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាសគឺមានតែប៉ុណ្ណឹងចាសហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាសដែលតែងតែតាមដាននិងគាំទ្រនៅ Channel របស់នាងខ្ញុំជារៀងរហូតមកចាសសូមអរគុណសូមជម្រាបលា